ថ្ងៃនេះយើងរៀនធរណីមាត្រវិភាគធរណីមាត្រយើងដឹងថាគឺសិក្សារូបរូបធរណីមាត្រមានបន្ទាត់មានជាអីជារង្វង់មានជាថាសមានស្វែជាដើមចុះវិភាគនេះវិភាគនេះមានន័យយ៉ាងម៉េចយើងដឹងថាធរណីមាត្រគឺសិក្សារូបរូបធរណីមាត្ររូបមានតម្រងខុសៗគ្នាតែវិភាគនេះបូកវិភាគថែមទៀតតាមមានន័យយ៉ាងដូចម្តេចឥឡូវយើងមើលវាបន្ទាត់យើងចេញមកយើងឃើញថារូបរបស់យើងជាបន្ទាត់វាជាបន្ទាត់វាមានបន្ទាត់អញ្ចឹងតម្រងនេះជាបន្ទាត់រូបធរណីមាត្រនេះជាបន្ទាត់ជាបន្ទាត់អញ្ចឹងនៅក្នុងធរណីមាត្រនេះយើងផ្ដើមពីបន្ទាត់តាវិភាគវិភាគមិនមែនថាម៉េចបើយើងបកស្រាយបន្ទាត់នេះយើងបកស្រាយបន្ទាត់នេះនៅក្នុងប្លង់O X O Y ណានៅក្នុងតម្រុយអូតូណូមេយើងបកស្រាយបន្ទាត់នៅក្នុងតម្រុយអូតូណូមេយើងបកស្រាយនេះគឺម៉េចកាលណាយើងបកស្រាយបន្ទាត់ហ្នឹងនៅក្នុងតម្រង coordinate O X នេះ O X O X O X O Y O Y នោះបន្ទាត់ហ្នឹងវាទៅជា Y ស្មើនឹង X + 1 Y ស្មើនឹង X + 1នេះជាសម័យកាលនៃបន្ទាត់ជាសម័យកាលនៃបន្ទាត់យើងមើលបើសិនយើងឲ្យ x ស្មើនឹង0 y ស្មើនឹង1ឃើញទេឲ្យ x ស្មើនឹង0 y ស្មើនឹង1បើយើងឲ្យ y ស្មើនឹង0 1បោះមកនេះវាដក1ណាបន្ទាត់នេះកាត់តាមអញ្ចឹងបន្ទាត់នេះនេះរូបនេះជាបន្ទាត់នេះនៅក្នុងតម្រុយអូតូណូមេអានេះហៅថាសម័យកាលអញ្ចឹងធូនីមិតវិភាគនេះបន្ទាត់ដែរតែវាមានឈ្មោះសម័យកាលវាគឺយើងប្រើតំណាក់តម្រងរវាង x y មាន x y បន្ទាត់នេះឈ្មោះបន្ទាត់គឺយើងតាងដោយតំណាក់តម្រង x y ហ្នឹងគេហៅថាធរណីមាត្រវិភាគអញ្ចឹងធរណីមាត្រវិភាគគឺជាសម័យកាលកាលណាបន្ទាត់តែមានសម័យកាលបើធរណីមាត្រធម្មតាយើងមានបន្ទាត់អញ្ចឹងអត់មានសម័យកាលតែបើសិនយើងបកស្រាយវានៅក្នុងតម្រុយអូកតូណូមេបន្ទាត់នេះត្រូវតែមានសម័យកាលត្រូវតែមានតំណាក់តំណងរវាង x y កាលណាមានតំណាក់តំណងរវាង x y គេហៅថាធរណីមាត្រវិភាគអញ្ចឹងគ្រូរំលឹកម្ដងទៀតរូបធរណីមាត្រកាលណាគេបកស្រាយវានៅក្នុងប្លង់ OX OY ពេលនោះរូបហ្នឹងត្រូវតែមានសម័យកាលត្រូវតែមានសម័យកាលសម័យកាលហ្នឹងគឺមានតំណាក់តំណងរវាង x y អញ្ចឹងគេហៅថាធរណីមាត្រវិភាគឥឡូវយើងមាន vector មួយ vector អុយកាលណាយើងបកស្រាយវានៅក្នុងអីកាលណាយើងបកស្រាយវានៅក្នុងតម្រុយអូតូណូមេកាលណាយើងបកស្រាយទៅ vector អុយនេះវាមានតំណាក់តំណងរវាងអី x និង y ឃើញទេអុយនេះគឺស្មើនឹង x + xe + y ជា vector មួយអញ្ចឹង vector ធម្មតានេះកាលណាយើងបកស្រាយវានៅក្នុងតម្រុយអូតូណូមេអញ្ចឹង vector អុយនេះតែមានអាប់ស៊ីអេត្រូវមាន ordinate y អញ្ចឹងគេសរសេរ vector តម្រង់ត្រង់ xe + y អានេះជា module vector មាន module វាគេអាចគេអានបានកាលណាគេស្គាល់ x ស្គាល់ y តាមទ្រឹស្ដីបទពីតាហ្គោ module របស់ vector នេះស្មើនឹងឫស x + y ដែលយើងរៀនថាតូចគ្រូបញ្ជាក់មកទៀតកាលណា vector អុយ
ើបកស្រាយវាទៅក្នុងតម្រុយអូតូណូមី Vector អ៊ុយនឹងត្រូវមានអាប់ស៊ីសត្រូវមាន Y បើមានអាប់ស៊ីសមាន Y Vector អ៊ុយនឹងសរសេរអញ្ចឹង XE បន្ទាប់ E បូក Y បន្ទាប់ Z អញ្ចឹងយើងត្រូវបកស្រាយវាអញ្ចឹងបកស្រាយ Vector អ៊ុយកាលណាស្គាល់អាប់ស៊ីសស្គាល់អូរ៉ាណេយើងបកស្រាយវាទៅអញ្ចឹងហើយ model វាគឺវាអានេះអញ្ចឹងបើគេស្គាល់ X ស្គាល់ Y អញ្ចឹងយើងមើលមួយទៀតជួនកាល vector របស់យើងនេះវាស្ថិតនៅក្នុងអី vector របស់យើងស្ថិតនៅក្នុង O O E C K អានេះហៅ 2D នៅក្នុងប្លង់នៅក្នុងប្លង់នៅក្នុងប្លង់ដែលមានតែគេថា 2D នេះគេថាមាន OX OY អានេះ 3D 3D មានអីក្រៅលំហមានអីមាន OX OY OZ គឺនៅក្នុងលំហនេះនៅក្នុងប្លង់នេះក្នុងប្លង់កណ្ដាលក្នុងប្លង់មាន x y ទេអញ្ចឹងវាបកស្រាយដូចទៅអុយបកស្រាយអញ្ចឹងកណ្ដាលក្នុងលំហក្នុងលំហវាមាន x ផងមាន y ផងមាន k ផងវិញទៅអុយគេសេអញ្ចឹងវិញទៅអុយសេអញ្ចឹងអញ្ចឹង model វាគឺអញ្ចឹង model វា model អុយគឺអញ្ចឹងទូបញ្ជាក់មកទៀតកាលណាយើងមានវិញទៅអុយយើងបកស្រាយនៅក្នុងប្លង់កណ្ដាលពាក្យថាប្លង់មានតែ ox y គេហៅថា p អី pPD គេអង់គ្លេសហៅ2 dimension 2 dimension គឺថាវាមានតែ 2D ទេនៅក្នុងប្លង់បើវាបកស្រាយក្នុងលហគេហៅ 3D 3D គេហៅ3 dimension 3 dimension វាតែមាន x មាន y មាន z អញ្ចឹង vector នឹងក្នុងលំហគេបកស្រាយហ្នឹង vector ក្នុងលំហមានថា 3D នេះគឺ3D គឺក្នុងលំហហើយគឺបកស្រាយអញ្ចឹង vector ហ្នឹងបកស្រាយអញ្ចឹង model វាគឺគណនាតាមអញ្ចឹងកាលណាគេស្គាល់អីស្គាល់ y ស្គាល់ z អញ្ចឹងធូរនេះក្នុងវិភាគនេះគឺ vector អុយអាចនឹកបកស្រាយក្នុងប្លង់វាសេអញ្ចឹងបកស្រាយក្នុងលំហវាសេអញ្ចឹងឥឡូវយើងមើលរង្វង់ឃើញបងកាលណារង្វង់ការាពាក្យតំបងយើងទៅដឹងថាណាអាណាអាណាចិត្តនេះកម្មរង្វង់មានចិត្ត O មានកម្មអែនេះជារង្វង់នៅក្នុងរូបធូលីមាត្របើយើងបកស្រាយវាទៅក្នុងបកស្រាយក្នុងអីក្នុងតម្រុយអូតូណូមីបាននេះថាយើងចង់បកស្រាយវាជាធូលីមាត្រវិភាគគឺបកស្រាយឥឡូវខ្ញុំបកស្រាយនៅក្នុងអីខ្ញុំបកស្រាយនៅក្នុង 2D ចុះក្នុង 2D គឺមានតែ O អី OX OY OX OY អញ្ចឹងកាលណាខ្ញុំបកស្រាយរង្វង់នេះទៅជានៅក្នុងតម្រុយអូតូណូមីវាតែមានសមីការសមីការយ៉ាងម៉េចសមីការយ៉ាងម៉េចបើសិនជារង្វង់នេះមានកម្មអែស្មើនឹង3អញ្ចឹងដោយសារថានេះ x តលាក់មកនឹង x ពួកអាប់ស៊ីរបស់ m គឺ x អូតូណូមីរបស់m គឺ e y តាមទិសបត់ពីតាហ្គោរ៉ាស o ឯង om ការ៉េOM ការ៉េមិនស្មើនឹង x ការ៉េ x ការ៉េបូក y ការ៉េដល់សា OM ការ៉េស្មើនឹង3ទៀតអញ្ចឹងវាស្មើនឹង9អញ្ចឹងនេះហៅសមីការយើងគ្រូបញ្ជាក់មកទៀតកាលណារង្វង់បកស្រាយរង្វង់នៅក្នុងតម្រុយអូតូណូមីរង្វង់នឹងត្រូវតែមានសមីការគឺត្រូវមានតំណាក់តំណងរវាង x និង y ការ៉េតំណាក់តំណងនោះជាសមីការរបស់រង្វង់គឺ x ការ៉េបូក y ការ៉េស្មើនឹង9នេះជាសមីការនៃរង្វង់អញ្ចឹងធូលីមាត្រប្រភេទនេះគេថាធូលីមាត្រវិភាគធូលីមាត្រវិភាគមានន័យថារូបនីមួយៗត្រូវតែមានសមីការ
ត្រូវតែមានតំណាក់តំណងរវាង x និង y បើយើងបកស្រាយវាចឹងឥឡូវខ្ញុំមើលមួយទៀតស្វែងការនិយាយពីស្វែងមានចិត្តមានកម្មណាស្វែងមានចិត្តមានចិត្តមានកម្មឥឡូវខ្ញុំបកស្រាយវាខ្ញុំបកស្រាយវាកាលណាខ្ញុំបកស្រាយក្នុងលំហខ្ញុំបកស្រាយក្នុងលំហព្រោះវាស្វែងវាត្រូវតើអានេះរំងវាវាធូដៃមែនសិនកាលណាលំកាលណាស្វែងវាត្រូវស្រីដៃមែនសិនវាតែមាន x មាន y មានសិតយើងនិយាយមានតំណងចឹងអញ្ចឹងស្វែងនេះស្វែងនេះត្រូវតែមានអីស្វែងនេះត្រូវមានសមីការ x ការ៉េបូក y ការ៉េបូក z ការ៉េស្មើនឹង9យើងដឹងថា om នេះ om នេះ om កាលណាក្នុង3 dimension om ការ៉េស្មើនឹងអី x ការ៉េបូក y ការ៉េបូក z ការ៉េស្មើនឹងអី om ការ៉េគឺនេះកម្មវាស្មើនឹង3លើការ៉េទៅ9អានេះជាសមីការនេះជាសមីការរបស់ស្វែងកាលណាស្វែងយើងបកស្រាយក្នុង plong គឺស្វែងនឹងត្រូវមានសមីការសមីការគឺយ៉ាងម៉េច x ការ៉េបូក y ការ៉េបូក z ការ៉េស្មើនឹង9សមីការនេះជាសមីការរបស់ស្វែងអញ្ចឹងនេះហៅធូនីមិតវិភាគគឺជារូបធូនីមិតត្រូវតែមានសមីការបានន័យថាធូនីមិតវិភាគគឺជាធូនីមិតដែលមានសមីការដែលមានតំណាក់តំណងរវាង x y z អានឹងជាចារធូនីមិតវិភាគអញ្ចឹងតទៅរូបធូនីមិតដែលយើងរៀនទាំងអស់នោះថ្ងៃក្រោយយើងបកស្រាយវាទៅជាសមីការវាបកស្រាយវាឲ្យធ្វើម៉េចឲ្យមានតំណាក់តំណងរវាង x y ហ្នឹងហៅថាការសិក្សាធូនីមិតវិភាគ